ឆ្លោះគ្នារហូតពេកនីឡាស្ទើរដាច់បាយហើយក៏ព្រោះតែឆ្លោះគ្នារឿងនេះមកបងជាទីគោរពរាប់អានអ្នកនាងវ៉ានីឡាបានបង្ហាញការឆ្លោះគ្នាជាពិសេសដោយសារតែការឆ្លោះគ្នាផ្អល់បណ្ដាញសង្គមនៅពេលកន្លងទៅនេះនាងនឹងដាច់បាយហើយដោយសារតែគ្មានអ្នកទស្សនានិងគ្មានអតិថិជនទិញផលិតផលរបស់នាងអ្នកនាងវ៉ានីឡាដែលជាកូនរបស់លោកតាវីកទ័រ អ្នកលួអនឡាញលបិឈ្មោះម្នាក់ហើយក៏ជាពិធីការនីនឹងក៏ជាតារាកំ្លែងដល់មានឈ្មោះបោះសម្លេងម្នាក់បានត្អូញត្អែរនៅលើបណ្ដាញទំនាក់ទំនងសង្គមនៅមួយរយៈចុងក្រោយនេះដែលអស់ពីរឿងមួយចូលរឿងមួយមិនចេះចប់មិនចេះហើយគឺរឿងឆ្លោះគ្នាប្តីប្រពន្ធមិនទាន់ចប់ផងឥឡូវនេះចូលដល់រឿងមួយទៀតគឺរឿងចំពាក់លុយគ្មានលុយសង ដែលបង្កឲ្យមានការផ្ទះផ្អើលយ៉ាងខ្លាំងនៅពេលដែលមកចាប់បំណុលបង្ហោះផ្អើល Facebook ដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតប្រិយមិត្តជម្រាបច្បាស់រួចមកហើយកាលពីពេលថ្មីៗនេះរឿងរ៉ាវដ៏កក្រើកបណ្ដាញទំនាក់ទំនងសង្គមដោយសារតែពូចកត្រូវបានប្រពន្ធសម្លេងលះព្រោះតែខ្លួននឹងមានស្រីនោះនៅក្នុងនោះក៏មានការឆ្លើយឆ្លងគ្នាដោយអាយ៉ៃ ចុងក្រោយនេះត្រូវរើគ្នាវិញធ្វើឲ្យថមថយអ្នកតាមដានហួសចិត្តផងដែរនោះគឺមិនបានប៉ុន្មានផងក៏ស្រាប់តែលេចធ្លាយរឿងផែនខេកក៏ត្រូវបានចូលមកដល់ដោយសារតែចំពាក់លុយគេ 150,000 ដុល្លារសរុបអាមេរិកដោយមកចាប់ផ្ទះដេញចេញនៅវេលាម៉ោង 12យប់រំលងអាត្រៀនមិនទាន់បានប៉ុន្មានផងគឺរឿង 3 រឿងទៀតគឺចូលមកបន្តបន្ទាប់នៅក្នុងនោះវ៉ានីឡាបានលើកឡើងហើយថាអារឿងតគ្នាអញ្ចឹងឯង ខ្ញុំដាច់លុយហើយនិយាយទៅគឺដាច់បាយហូបហើយបងប្អូនអើយពិតជាមានការលំបាកខ្លាំងណាស់ដោយសារតែលក់មិនដាច់ជាពិសេសនឹងបងប្អូនជាច្រើនក៏នាំគ្នាតាមដានរឿងស្នេហាត្រីកោណជាពិសេសឥឡូវនេះរឿងរ៉ាវពូចកត្រូវរើគ្នាវិញមិនទាន់នឹងចប់ស្រួលបួលផងចូលរឿងថ្មីជាបន្តបន្ទាប់ដែលធ្វើឲ្យអ្នកនាងវ៉ានីឡាពិតជាមានការកើតទុកមិនសុខចិត្តយ៉ាងខ្លាំង ជាពិសេសនោះក៏នឹកឃើញថាពិតជាមានការពិបាកនៅក្នុងការរកស៊ីណាស់នៅមួយរយៈចុងក្រោយនេះបានត្រឹមតែរអ៊ូទិលវ៉ានីឡានិយាយមែននិយាយលេងប្រឡំមែនដែលនឹងបង្ហាញនៅស្ទីគ័រទឹកភ្នែកដែលនៅក្នុងសកម្មភាពមួយនេះបង្ហាញឲ្យឃើញថាវ៉ានីឡាកំពុងតែជួបបញ្ហាជាបន្តបន្ទាប់នៅក្នុងឆាកជីវិតរបស់ខ្លួនជាពិសេសនៅក្នុងសកម្មភាពការងារ នៅមួយរយៈចុងក្រោយនេះដែលនាងត្រូវប្រឈមមុខយ៉ាងច្រើនផងដែរនេះគឺជារឿងមួយគួរឲ្យព្រួយបារម្ភមែនទែនដែលនាងនឹងបានលើកឡើងថាស្ទើរដាច់បាយហើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា